មានស្នាមជ្រីជ្រួញស្នាមអុចខ្មៅមុខសរសៃក្រហមពណ៌ស្បែកមិនស្មើគ្នានឹងស្នាមមុនវីដេអូនេះគឺសម្រាប់បងប្អូនស្បែករបស់បងប្អូននឹងមើលទៅមករលោងតាំងណែនភ្លឺថ្លានិងមើលទៅក្មេងជាងវ័យក្នុងរយៈពេលខ្លីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាល្ពៅទុំចំនួន1ដុំការ៉ុតចំនួន1កំណាត់មើមឥឡូវនេះយើងត្រូវកាត់ការ៉ុតនិងល្ពៅជាបំណែកតូចៗការ៉ុតមានទុកនូវវីតាមីន C វីតាមីន A វីតាមីន K និង beta carotene ជួយជំរុញការផលិត collagen កម្ចាត់ជាតិខ្លាញ់ដែលលើជាបាល់មុខសរសៃក្រហមជំរុញកោសិកាចាស់ៗនិងធ្វើឲ្យស្បែកស្រស់ថ្លាឡើងវិញដែលផ្ដល់ឲ្យបងប្អូននូវស្បែកដែលសមរលោងគ្មានស្នាមរីឯផ្លែល្ពៅមានវីតាមីន A ធម្មជាតិជួយកាត់បន្ថយស្នាមមុនអាស៊ីតសាលីស៊ីលិកជួយកាត់បន្ថយមុននិង beta carotene ជួយកាត់បន្ថយស្នាមជ្រីជ្រួញនិងស្នាមអុចខ្មៅសូមដាក់គ្រឿងផ្សំទាំងអស់ចូលទៅក្នុងឆ្នាំងបន្ទាប់មកចាក់ទឹក1កែវរួចយកទៅចម្អិនរយៈពេល10នាទីបន្ទាប់ពីឆ្អិនល្អហើយសូមបិទភ្លើងរួចដាក់ចាលប្រទាលកន្ទុយក្រពើចំនួន3ស្លាបព្រាបាយចាលប្រទាលកន្ទុយក្រពើជួយបន្តាំងស្បែកដែលយាធ្លាក់និងប្រឆាំងភាពជ្រីជ្រួញសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបន្ទាប់មកយើងត្រូវយកវាទៅកិនឲ្យបានម៉ត់ល្អបន្ថែមប្រេងអូលីវចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើប្រេងដូងឬប្រេងណាមួយដែលមាននៅក្នុងផ្ទះរបស់បងប្អូនប្រេងអូលីវមានទុកវីតាមីន E ដែលជួយកាត់បន្ថយការលេចចេញនូវស្នាមជ្រីជ្រួញសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អបន្ទាប់មកសូមចាក់ចូលក្នុងខ្លងបងប្អូនអាចទុកល្បាយនេះនៅក្នុងទូទឹកកកហើយប្រើបានយូររហូតដល់ទៅ7ទៅ14ថ្ងៃរបៀបប្រើប្រាស់សូមលាបម៉ាស់នេះនៅលើផ្ទៃមុខនិងកឬដៃស្បែករបស់បងប្អូននឹងភ្លឺថ្លាមករលោងក្នុងរយៈពេល7ថ្ងៃសូមទុកចោលរយៈពេល30នាទីទៅ1ម៉ោងបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរបងប្អូនអាចប្រើរូបមន្តនេះជារៀងរាល់ថ្ងៃលាហើយរកសញ្ញានៃភាពចាស់ស្នាមអុចខ្មៅស្នាមមុននិងទទួលបានស្បែកដែលសមរលោងនិងភ្លឺថ្លាដូចពេជ្រប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសូមថែរក្សារាងកាយរបស់បងប្អូនព្រោះវាជាកន្លែងតែមួយគត់ដែលបងប្អូនរស់នៅជាមួយគ្រប់ពេលនិងជារៀងរហូតខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនប្រសិនបើបងប្អូនចង់បានរូបមន្តធ្វើឲ្យផ្ទៃមុខស្អាតបន្ថែមទៀតសូមចុចលើវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងខ្ញុំមុំនៅវីដេអូបន្តទៀត